សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ថ្មីរបស់ Admin ដែលមានឈ្មោះថា Silly សម្រាប់រឿងថ្ងៃនេះ Admin យករឿងប្រឡំលោកមួយដែលដកស្រង់ចេញពី Webtoon ដែលរឿងនេះមានភាពល្បីល្បាញខ្លាំងមែនទែនដែលមានឈ្មោះថា Omission Reader អញ្ចឹងសូមធ្វើការចុច Like Subscribe Comment ហើយនឹងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតដូច្នេះកុំឲ្យខាត់ពេលវេលាយូរតាមដានសាច់រឿងជាមួយ Admin ទាំងអស់គ្នាដែលយើងជួបក្បាលរឿងមកយើងក៏បានឃើញតួអង្គម្នាក់កំពុងតែអានរឿងប្រឡំលោកមួយដែលមានចំណងជើងថា Omission Reader ដែលអ្វីដែលគាត់កំពុងតែអាននេះគឺជាភាពបញ្ចប់នៃរឿងប្រឡំលោកនោះប៉ុន្តែយើងក៏បានឃើញមួយឃ្លាដែលគេសរសេរថាបើសិនជាអ្នកអានរឿងនេះដល់ភាពបញ្ចប់អ្នកនឹងអាចរស់រានមានជីវិតហើយយើងក៏មិនដឹងដែរថាហេតុអ្វីអ្នកនិពន្ធបែរជាដាក់ឃ្លាមួយនេះនៅភាពបញ្ចប់ទៅវិញតួអង្គរបស់យើងឃើញភាពបញ្ចប់បែបនោះគាត់មិនមកអស់យូរនោះទេគាត់បានអូសរឿងនោះអានរហូតតទៅចប់អញ្ចឹងសូមស្វាគមន៍មកផ្នែកតូចរបស់ភាពមួយរបស់យើងដែលផ្នែកតូចរបស់យើងក្នុងភាពមួយនោះគេបានសរសេរថា3វិធីដើម្បីរស់រានមានជីវិតនៅក្នុងគ្រោះមហន្តរាយដែលយើងចូលមកដំបូងយើងក៏បានឃើញតួអង្គឯករបស់យើងម្នាក់ដែលឈ្មោះថាគឹមដុកចានៅក្នុងសាច់រឿងនេះគេក៏បានពន្យល់យើងផងថាដុកចាគឺមានន័យថាកូនតែម្នាក់ឬក៏ជាកូនតូចនៅក្នុងភាសាកូរ៉េដូច្នេះហើយទើបរាល់ពេលដែលគាត់ណែនាំខ្លួនរបស់គាត់ទៅអ្នកដទៃគេតែងតែគិតថាដុកចានេះគឺមិនមែនជាឈ្មោះរបស់គាត់ឡើយប៉ុន្តែផ្ទុយទៅវិញគឺគេគិតថាដុកចារបស់យើងកំពុងតែប្រាប់គេថាគាត់គឺជាកូនតូចនៅក្នុងគ្រួសារហើយនេះគឺវាមិនមែនជារឿងចម្លែកសម្រាប់គឹមដុកចាឡើយពីព្រោះនៅពេលដែលគាត់ណែនាំខ្លួនរបស់គាត់ទៅមនុស្ស10នាក់គឺមានមនុស្ស9នាក់ទៅហើយដែលយល់ច្រឡំហើយគឹមដុកចារបស់យើងក៏បានពន្យល់ទៅវិញថានេះគឺមិនមែនជាអ្វីដែលខ្ញុំចង់និយាយនោះទេដុកចារបស់យើងក៏បានដក name card របស់គាត់ទៅឲ្យគេមើលតែនេះគឺជាឈ្មោះរបស់ខ្ញុំគឹមដុកចារបស់យើងក៏បាននិយាយតទៀតថាប៉ារបស់ខ្ញុំបានឲ្យឈ្មោះនេះមកខ្ញុំដោយសារគាត់គិតថាគាត់ចង់ឲ្យខ្ញុំធំឡើងក្លាយជាមនុស្សរឹងមាំហើយនឹងក្លាយជាមនុស្សដែលឯករាជ្យម្នាក់ប៉ុន្តែឈ្មោះរបស់ខ្ញុំប្រហែលជាមិនដាសាហើយមើលទៅពីព្រោះតាំងពីដើមមកគឺខ្ញុំតែងតែរស់នៅម្នាក់ឯងហើយក៏គ្មានសង្សារដែរហើយនេះគឺគ្រាន់តែជាប្រវត្តិខ្លីៗរបស់គឹមដុកចារបស់យើងតែប៉ុណ្ណោះដែលបច្ចុប្បន្នគាត់មានអាយុ28ឆ្នាំដែលកំពុងតែធ្វើជាបុគ្គលិកកុងត្រានៅក្នុងក្រុមហ៊ុនមួយកន្លែងហើយទម្លាប់របស់គឹមដុកចារបស់យើងគឺតែងតែចូលចិត្តអានរឿងប្រឡំលោកនៅលើរថភ្លើងនៅពេលដែលគាត់ចេញពីផ្ទះទៅធ្វើការនៅពេលដែលគឹមដុកចាឡើងមកដល់រថភ្លើងគាត់បែរជាមានអារម្មណ៍ថាចម្លែកគឺមិនដូចជាសភាពរាល់ដងសោះប៉ុន្តែមួយរំពេញនោះគឹមដុកចារបស់យើងក៏បានជួបស្រីស្អាតម្នាក់តាមពិតទៅស្រីស្អាតដែលគឹមដុកចារបស់យើងបានជួបនោះគឺមានឈ្មោះថាសឹងហាយូដែលមកពីផ្នែកធនធានមនុស្សនៅក្នុងក្រុមហ៊ុនរបស់គឹមដុកចារបស់យើងនេះឯងគឹមដុកចាក៏បាននិយាយសួស្ដីទៅកាន់សឹងហាយូហើយសឹងហាយូក៏បានសួរគឹមដុកចាវិញថាតើអ្នកកំពុងតែទៅផ្ទះមែនទេនិយាយសួស្ដីគ្នារួចសឹងហាយូក៏បានមកអង្គុយជិតគឹមដុកចាហើយគឹមដុកចារបស់យើងក៏បានគិតក្នុងចិត្តថាវាមិនគួរជឿសោះដែលខ្ញុំអាចជារថភ្លើងជាមួយសឹងហាយូបានព្រោះដោយសារតែសឹងហាយូគឺជានារីម្នាក់ដែលមានប្រជាប្រិយភាពបំផុតនៅក្នុងក្រុមហ៊ុនដែលគាត់កំពុងតែធ្វើការនោះគឹមដុកចាបានសួរសឹងហាយូថាតើអ្នកតែងតែជិះរថភ្លើងទៅធ្វើការមែនទេហើយសឹងហាយូក៏បានឆ្លើយតបវិញថាគឺមាននរណាម្នាក់លួចកង់របស់នាងបាត់ទៅហើយដូច្នេះទើបនាងជិះរថភ្លើងទៅផ្ទះវិញគឹមដុកចាបានសួរបន្តទៀតថាតើអ្នកតែងតែជិះកង់មកធ្វើការមែនទេសឹងហាក៏បានឆ្លើយតបវិញថាត្រឹមត្រូវណាស់ព្រោះមួយរយៈនេះខ្ញុំធ្វើការដល់យប់ជ្រៅដូច្នេះខ្ញុំគិតថាខ្ញុំគួរតែបញ្ចេញកម្លាំងខ្លះដើម្បីឲ្យបែកញើសដែលកំពុងតែនិយាយគ្នានោះគឹមដុកចារបស់យើងក៏បានគិតបន្តទៀតថាបានឃើញសឹងហាយូចិត្តបែបនេះទើបគាត់យល់ថាហេតុអ្វីមានបរិសុទ្ធជាច្រើនតាមស្រឡាញ់នាងគឹមដុកចាក៏បានសើចនៅក្នុងចិត្តថាហាផ្លូវដែលត្រឡប់ទៅផ្ទះនោះសឹងហាយូរបស់យើងហាក់បីដូចជាកំពុងតែអានអ្វីមួយដែលជាភាសាអេស្ប៉ាញដែលនោះវាមានន័យថាឲ្យខ្ញុំខ្ជិលលុយខ្លះមកស្អែកសងវិញនៅពេលដែលគឹមដុកចាឮបែបនោះគឹមដុកចារបស់យើងក៏បានឆ្ងល់ថាតើសងហាយូកំពុងតែអានអ្វីទៅហើយទៅចង់ដឹងគឹមដុកចារបស់យើងបានអោនទៅមើលទូរស័ព្ទរបស់សងហាយូឃើញបែបនោះក៏បានអូនទៅមើលទូរស័ព្ទរបស់គឹមដុកចាវិញហើយបានសួរគឹមដុកចាថាតើអ្នកកំពុងតែអានអ្វីហ្នឹងពេលនោះគឹមដុកចារបស់យើងបានដកទូរស័ព្ទរបស់គាត់ចេញបន្ទាប់មកសងហាយូក៏បានសួរថាតើវាជារឿងប្រឡោមលោកមែនទេសងហាយូសួរបែបនេះ
គឺដោយសារតែសុងហាយូក៏ជា fan กับមុខរបស់រឿងប្រឡំលោកផងដែរហើយអ្នកនិពន្ធដែលគាត់ចូលចិត្តក៏មាន2 3នាក់ដែរដែលមានឈ្មោះថា Murakami Haruki Raymond Carver ហើយនឹង Hanka បន្ទាប់មកសុងហាយូរបស់យើងក៏បានសួរគឹមដុកចាថាតើអ្នកនិពន្ធមួយណាដែលអ្នកចូលចិត្តហើយគឹមដុកចារបស់យើងបានឆ្លើយបែបលេងសើចថាទោះជាខ្ញុំប្រាប់អ្នកក៏មិនស្គាល់ដែរហើយយើងបានដឹងហើយថាទម្លាប់របស់គឹមដុកចាគឺតែងតែអានរឿងប្រឡំលោកនៅលើរថភ្លើងនៅពេលដែលគាត់ចេញពីផ្ទះទៅធ្វើការគឹមដុកចារបស់យើងបានគិតថារឿងប្រឡំលោកនេះគឺមានភាពច្របូកច្របល់ជាខ្លាំងប៉ុន្តែវាពិតជាពិសេសណាស់សម្រាប់គាត់ហើយអ្វីដែលធ្វើឲ្យគឹមដុកចារបស់យើងគិតបែបនោះគឺដោយសារតែគាត់បានអានរឿងនេះតាំងពីគាត់រៀនថ្នាក់ទី8គឹមដុកចារបស់យើងគឺតែងតែយករឿងនេះយកមកអាននៅពេលដែលគាត់ត្រូវបានគេធ្វើបាបនៅក្នុងសាលានៅពេលដែលគាត់ប្រឡងធ្លាក់រំបីតែមកដល់បច្ចុប្បន្នការងាររបស់គឹមដុកចាក៏មិនស្ថិតស្ថេរដែរដោយសារតែគាត់ជាបុគ្គលិកផ្នែកកុងត្រានៅពេលដែលគាត់ចប់កុងត្រាពីកន្លែងមួយគាត់ត្រូវបានគេបញ្ជូនទៅកន្លែងមួយទៀតដែលគឹមដុកចារបស់យើងមិនគិតសុខមកគាត់មិនដែលមានអនុស្សាវរីយ៍ល្អៗតទៅសោះកាលពីក្មេងមកដល់បច្ចុប្បន្នដូច្នេះហើយទើបគឹមដុកចារបស់យើងបានយករឿងប្រឡំលោកមួយនេះចាត់ទុកដូចជាមិត្តភក្តិរបស់គាត់អញ្ចឹងហើយរឿងប្រឡំលោកនេះដែលមាន3149ភាគដែលគាត់ប្រើរយៈពេល10ឆ្នាំដើម្បីអានវាត្រូវបានបញ្ចប់នៅក្នុងថ្ងៃនេះគឹមដុកចារបស់យើងមានចម្ងល់តាំងពីដើមហេតុអ្វីបានជារឿងនេះគ្មានអ្នកអានទាល់តែសោះដែលយើងឃើញថាភាគ1គឺមានតែមនុស្សប្រហែលជា1200នាក់ប៉ុណ្ណោះដែលអានវាបន្ទាប់មកបើយើងក្រឡេកមើលភាគ10គឺមានតែមនុស្សប្រហែលជា20នាក់ប៉ុណ្ណោះដែលបានអានមួយវិញទៀតបើយើងក្រឡេកមើលពីភាគ50មកគឺមានតែមនុស្សម្នាក់គត់ដែលបានអានវារហូតមកដល់ភាគបញ្ចប់នោះគឺគឹមដុកចារបស់យើងនេះឯងដែលគឹមដុកចារបស់យើងបានគិតថារឿងនេះប្រហែលជាសរសេរមកសម្រាប់តែគាត់ម្នាក់ហើយមើលទៅបន្ទាប់មកយើងក៏បានឃើញថាគឹមដុកចាបានចូលទៅខមមិននៅក្នុងរឿងប្រឡំលោកដែលគាត់បានអាននោះដែលគឹមដុកចារបស់យើងបានចូលទៅខមមិនថាអរគុណសម្រាប់អ្វីគ្រប់យ៉ាងតាមពិតទៅគឹមដុកចារបស់យើងក៏បានណែនាំរឿងប្រឡំលោកដែលគាត់បានអាននេះទៅអ្នកដទៃផងដែរប៉ុន្តែផ្ទុយទៅវិញគេបែរជារិះគន់គាត់ទៅវិញបន្ទាប់មកគឹមដុកចារបស់យើងក៏បានងាកមកនិយាយជាមួយសុងហាយូតែគាត់បានរំលឹកអនុស្សាវរីយ៍វារយៈពេល1ឆ្នាំទៅហើយដែលគេបានធ្វើការជាមួយនឹងគ្នាដែលរយៈពេល1ឆ្នាំគឺវាហាក់បីដូចជាម៉ាស៊ីនមិញអញ្ចឹងគឹមដុកចារបស់យើងក៏បានបន្តទៀតថាវាមិនគួរឲ្យជឿទាល់តែសោះតែកងត្រារបស់យើងទាំងពីរនាក់គឺជិតនឹងចប់ទៅហើយគឹមដុកចាក៏បាននិយាយបន្តទៀតថាអូខ្ញុំភ្លេចតាមពិតទៅនាងត្រូវបានគេប្រម៉ូទទៅជាបុគ្គលិកពេញសិទ្ធិបាត់ទៅហើយគឹមដុកចាបាននិយាយអបអរសាទរទៅកាន់សុងហាយូដែលមានឱកាសប្រម៉ូទទៅជា permanent staff សុងហាយូក៏បានឆ្លើយទៅកាន់គឹមដុកចាវិញថាគឺខ្ញុំមិនទាន់ដឹងច្បាស់នោះទេថាវាជាប់ឬមួយក៏អត់ដោយសារខ្ញុំមិនទាន់បានបញ្ចប់នៃការវាយតម្លៃការងារនោះនៅឡើយដែលគឹមដុកចាបានគិតក្នុងចិត្តថាសុងហាយូពិតជាលយខ្លាំងមែនតើបើសិនជាយើងជាតួអង្គមួយនៅក្នុងរឿងប្រឡំលោកនោះសុងហាយូនឹងក្លាយទៅជាវីរនារីជាមិនខានបន្ទាប់មកសុងហាយូរបស់យើងក៏បាននិយាយទៅកាន់គឹមដុកចាថាតើអ្នកចង់បានកម្មវិធីដែលខ្ញុំកំពុងតែអានភាសាអេស្ប៉ាញដែរឬទេខ្ញុំអាចឲ្យឈ្មោះកម្មវិធីនោះទៅអ្នកបានគឹមដុកចាក៏បានឆ្លើយតបទៅកាន់សុងហាយូវិញថាបាទមិនអីនោះទេអរគុណដែលគឹមដុកចារបស់យើងក៏បានបន្តទៀតថាយើងគួរតែរស់នៅជាខ្លួនយើងសុងហាយូលើបែបនោះគាត់ក៏បាននិយាយទៅកាន់គឹមដុកចាវិញថាខ្ញុំក៏គួរតែរស់នៅជាខ្លួនរបស់ខ្ញុំដែរបន្តិចក្រោយមកគឹមដុកចាក៏ទទួលបានសារមួយបន្ទាប់មកគឹមដុកចាក៏បានបើកសារនោះមើលដែលយើងឃើញថាសារនោះគឺមានតែពាក្យ2ម៉ាត់ប៉ុណ្ណោះគឺពាក្យអរគុណបន្ទាប់មកគឹមដុកចារបស់យើងក៏បានសួរទៅវិញថាតើអ្នកគឺជាអ្នកនិពន្ធមែនទេបន្តិចក្រោយមកគឹមដុកចាក៏ទទួលបានសារមួយទៀតដែលបាននិយាយថាខ្ញុំចង់អរគុណទៅអ្នកដោយសារតែអ្នកទើបធ្វើឲ្យខ្ញុំមានកម្លាំងចិត្តសរសេររឿងនេះដល់ភាពបញ្ចប់ហើយខ្ញុំក៏ទទួលបានពានរង្វាន់ពីរឿងនោះផងដែរគឹមដុកចាឃើញបែបនោះគឺមានអារម្មណ៍ថាសប្បាយចិត្តជាខ្លាំងគឹមដុកចាក៏បានបន្តសួរទៀតថាតើគឺជាកម្មវិធីប្រកួតប្រជែងអ្វីទៅអ្នកនិពន្ធក៏បានឆ្លើយវិញថាកម្មវិធីនោះគឺមិនធំនោះទេដូច្នេះគឺអ្នកមិនធ្លាប់ឮពីកម្មវិធីនោះឡើយគាត់បានបន្តទៀតថារឿងនេះនឹងត្រូវបានដាក់លក់ឆាប់អញ្ចឹងមានន័យថាបើសិនជាចង់អានគឺយើងត្រូវតែបង់លុយមុនយើងនឹងត្រូវចំណាយលុយដើម្បីអានវាបន្ទាប់ពីភាគបញ្ចប់ចេញនៅក្នុងថ្ងៃនេះក្រោយមកយើងក៏បានឃើញថាដូចជាមានសារអ្វីដែលមានស្នែង2ពណ៌មាសដែលយើងបានឃើញពាក្យមួយឃ្លាថានេះគឺជាអ្វីដែលកើតឡើងនៅក្នុងពិភពនេះដែលគឹមដុកចារបស់យើងបានគិតក្នុងចិត្តថាគាត់មិនព្រមប្រាប់
ថាវាជាពានរង្វាន់អីប្រហែលជាគាត់ខ្មាស់អៀនហើយមកតែបន្តិចក្រោយមកគឹមដុកចាក៏ទទួលបានសារមួយទៀតដែលសារនោះបាននិយាយថាចាប់ពីម៉ោង 7 ល្ងាចនៅក្នុងថ្ងៃនេះរឿងប្រឡំលោកនេះគេនឹងដាក់លក់អញ្ចឹងបើសិនជាចង់អានគឺត្រូវតែបងលុយព្រមពេញនោះគឹមដុកចាបានក្រឡេកទៅមើលម៉ោងរបស់គាត់ហើយម៉ោងនោះគឺម៉ោង 6:55 នាទីបាត់ទៅហើយអញ្ចឹងមានន័យថាគឹមដុកចារបស់យើងគឺមានរយៈពេលតែ 5 នាទីប៉ុណ្ណោះដើម្បីអានភាគបញ្ចប់នោះដោយសាររយៈពេលខ្លីពេកគឹមដុកចាសម្រេចចិត្តមើលតែកន្លែងសំខាន់ៗតែប៉ុណ្ណោះប៉ុន្តែនៅពេលដែលគាត់អាននោះរឿងនោះក៏បានបាត់ទៅវិញប៉ុន្តែមួយរំពេញនោះដូចជាមានអ្វីមកប៉ះទង្គិចរថភ្លើងនោះយ៉ាងខ្លាំងដែលអ្នកទាំងអស់គ្នានៅក្នុងរថភ្លើងនោះប្រហែលជាគិតថាមានភាវរកម្មអ្វីមួយបានកើតឡើងគឹមដុកចាក៏បានសួរទៅសុងហាយូថាតើអ្នកមិនអីទេមែនទេដែលសុងហាយូបាននិយាយថាតើមានអ្វីកំពុងតែកើតឡើងមែនទេគឹមដុកចាក៏បាននិយាយទៅកាន់សុងហាយូវិញថាកុំឲ្យគិតច្រើនប្រហែលជាគ្មានអ្វីកើតឡើងនោះទេគឹមដុកចាក៏បានមើលម៉ោងម្ដងទៀតហើយម៉ោងគឺម៉ោង 7 កូដគាត់បានគិតថាវាប្រហែលជារឿងចៃដន្យហើយមើលទៅបន្តិចក្រោយមកក៏បានឮសំឡេងប្រកាសអាសន្នដែលប្រកាសឲ្យគ្រប់គ្នាយកចិត្តទុកសុងហាយូឮបែបនោះគឺមានអារម្មណ៍ថាភ័យខ្លាំងមែនទែនដែលវាបានប្រកាសថា Free Service របស់ភព 8612 ត្រូវបានបញ្ចប់ហើយប្រព័ន្ធគ្រប់គ្រងថ្មីនឹងត្រូវបានចាប់ផ្ដើមឥឡូវនេះហើយជាពេលវេលាដែលជីវិតរបស់យើងត្រូវបានផ្លាស់ប្ដូរភាពមួយរបស់យើងក៏ត្រូវបានបញ្ចប់សូមធ្វើការចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានភាពថ្មីៗពី Admin បន្តទៀត Admin នឹងព្យាយាមសម្រាយរឿងនេះតាំងពីភាគ1ដល់ភាគបញ្ចប់